ាផលិត63គ្រឿងទៅក្រុនញ៉ាំអាហារលើទឹកនិយាយដល់យីហោឡានថ្លៃ Lamborghini មានអ្នកស្រឡាញ់មិនតិចនោះទេដែលនឹកសម័យឃើញរថយន្តដែល design ជាប់ជាមួយនិមិត្តសញ្ញាប្រទេសអ៊ីតាលីមក highlight លើរថយន្តយ៉ាងប្រណិតបំផុតក្រៅពីផលិតឡានទំនើបដែលមានគុណភាពនិងតម្លៃក្បាយលានដុល្លារហើយនោះពេលនេះយីហោ Lamborghini បានផលិតគំសានមួយទៀតដែលមានតម្លៃ3លាន4សែនដុល្លារហើយប្រកាសថានឹងផលិតតែ63គ្រឿងប៉ុណ្ណោះបើនរណាទិញមិនទាន់គឺមិនបានជិះទូកំសានលំដាប់មហាសេដ្ឋីនេះទេព្រោះចំនួនមានកំណត់ទូក Lamborghini នេះត្រូវបានយកកំណត់ design ចេញពីឡាន Lamborghini ប្រភេទ Supercar និងទូខ្លួនទាំងមូលគឺរំលឹកការ design រឿង SUV និង Chockout នេះក៏ព្រោះដើម្បីរំលឹកទៅដល់ model រថយន្ត Lamborghini FKP37 ពូ Q ផងដែរទូកំសានតម្លៃក្បែរ4លានដុល្លារនេះត្រូវបានវិស្វករ design ចេញពីសរសៃកាបូនដែលមានទម្ងន់24តោនដែលធ្វើឲ្យទូកមានសភាពស្រាលជាងមុននិងធ្វើឲ្យល្បឿនលឿនជាងមុនដែលអាចបើកបរដល់111គីឡូម៉ែត្រក្នុង1ម៉ោងហើយទូកនេះបំពាក់ម៉ាស៊ីន V12 2000អាចបង្កើតកម្លាំងបាន4000សេះហើយផ្នែកជង្គង់ខាងមុខរបស់ទូកនេះគឺរចនារាងអសវ័យនិងផ្នែកខាងក្នុងវិញគេបំពាក់បច្ចេកវិទ្យានិង option ជាច្រើនទៀតដូចជារថយន្ត Lamborghini ដែរដូចជាចង្កូតអេក្រង់កំសាន្តដែលយកគំរូចេញពី Lamborghini Urus ប៊ូតុងបញ្ឆេះស្វ័យប្រវត្តិ start and stop និងយកគំរូតាម model រថយន្ត Lamborghini Huracan និង Aventador ហើយការ design ផ្នែកខាងក្នុងនេះគឺត្រូវយកចិត្តទុកដាក់ខ្លាំងបំផុតព្រោះកុំឲ្យផ្នែកអ្នកបើកបរចាំងត្រូវពន្លឺព្រះអាទិត្យនិងខ្យល់ខ្លាំងពេកដោយរក្សានៅ aerodynamic ខ្ពស់បំផុតទីដែរហើយក៏មានធុងផ្ទុកប្រេងបំរុងប្រមាណ24លីត្រមុនពេលចូលចាក់ប្រេងម្ដងៗក្នុងនោះ CEO ក្រុមហ៊ុន Lamborghini លោក Stefano បាននិយាយថាលោកតែងតែស្រមៃថានៅថ្ងៃណាមួយយីហោឡាន Lamborghini អាចបើកបរលើទឹកបានតែពេលនេះគឺយើងផលិតបានទុកហើយតាមលើពីនេះក៏មានអ្នកវិភាគបាននិយាយថាទូកសុភយ័តនេះមានទំនាក់ទំនងជិតស្និទ្ធបំផុតជាមួយឡាន Lamborghini Technova 63និងក្រុមហ៊ុនពីរទៀតគឺ model រថយន្ត Mercedes AMG និង Aston Martin ហើយបើចង់ជិះទូកកំសាន្តនេះក្រុមញាមហាពេលល្ងាចឬក៏ពេលរសៀលនោះខាងក្រុមហ៊ុនក៏បានបង្កើត Lamborghini Yacht Club ផងដែរដើម្បីចូលរួមបានគឺអ្នកត្រូវតែមានលុយនៅក្នុងកងប្រមាណ4លានដុល្លារសិនទើបអាចចូលជាសមាជិកនឹងជិះទូកកំសាន្តនេះបានព្រោះនៅលើនេះមានបំពាក់ឧបករណ៍ទំនើបទំនើបនិងផ្នែកខាងក្នុងគេបំពាក់នៅសឡុងគុណភាពខ្ពស់ប្រភេទក្រែស្ដាច់ទូរទស្សន៍ខ្នាតធំទូទឹកកកទូសម្លៀកបំពាក់និងមានកន្លែងសម្រាប់កំសាន្តប្រណិតបំផុតអញ្ចឹងនេះគឺជាព័ត៌មានត្រុសត្រុសនិងខ្លះខ្លះពីទូកំសាន្តតម្លៃក្បាយ4លានដុល្លាររបស់ Lamborghini ដែលផលិតមកតែ63គ្រឿងទេលើពិភពលោកអញ្ចឹងកុំភ្លេចត្រៀមលុយទិញឲ្យទាន់គេហើយ admin ជូនប៉ាឲ្យបងប្អូនទាំងអស់គ្នាទទួលបានវាម្នាក់មួយគ្រឿងក្នុងឆ្នាំថ្មីអរគុណជួបគ្នានៅវីដេអូក្រោយ